Hey, Suicide yang tengah ni ri makan channelរបស់ខ្ញុំ Tavan Traveler សួស្តីដល់គ្រូសាមហាធីមសៀងទាំងអស់សួស្តីដល់អ្នកទស្សនាថ្មីសួស្តីដល់អ្នកទស្សនាចាស់វិលត្រឡប់មកកាន់ channel របស់ខ្ញុំមួយសារទៀតថ្ងៃនេះគឺពិសេសពិសាលមែនតើដោយសារតែខាងប៉ុស្តិ៍ប្រៃសណីហ្នឹងគាត់បានតាក់ទងមកខ្ញុំថាវ៉ាន់ខ្ញុំដែលកក់ពីអាលីបាបាហ្នឹងឥឡូវគឺបានមកដល់ហើយតាមពិតអាវ៉ាន់ខ្ញុំលើកនេះគឺអាវ៉ាន់ទី3អ្នកនរគ្នាប្រហែលជាបានឃើញអាវ៉ាន់ដែលខ្ញុំផុសនៅលើ Facebook page ហ្នឹងអាហ្នឹងគឺអាវ៉ាន់ទី2អានេះគឺជាអាវ៉ាន់ទី3ដែលជាអំឡងគ្នាមួយថ្ងៃគឺវាបានមកដល់ហើយជារំភើបមែនតើបានមកដល់ទៀតហើយអញ្ចឹងអ្នកបានអាវ៉ាន់លេងទៀតហើយអូខេអញ្ចឹងដើម្បីកុំឲ្យរងចាំយូរតោះទៅទស្សនាទាំងអស់គ្នាបាទ Subscribe ជាធម្មតាពេលដែលអាវ៉ាន់យើងកំងពីស្រុកក្រៅអញ្ចឹងគឺទិញតាម website ដូចជា Alibaba Amazon អីចឹងគឺយើងត្រូវប្រើ Visa card ប៉ុន្តែខ្ញុំអត់បានបើក Visa card នៅធនាគារទេគឺខ្ញុំទិញតាម PayGo Mastercard តាមពិត Mastercard ហ្នឹងគ្រាន់តែជាលក្ខណៈថាអត់មានកាតទេគ្រាន់ជា account ID យើងមួយយ៉ាប៉ុន្តែវាលក្ខណៈ Mastercard អញ្ចឹងវាអាចឲ្យយើងទិញអាវ៉ាន់បាននៅតាមអ៊ីនធឺណិតអញ្ចឹងទៅ online ហើយការបង្កើតវាគឺស្រួលមែនតើគ្រាន់តែ download app មកហើយអ្នកទាំងអស់គ្នាបង្កើត account PayGo មួយទៅតមកទៀតបង្កើត account Mastercard វាមួយទៅប៉ុន្តែបង្កើតដំបូងត្រូវដាក់ចូល$5ហើយរាល់ការទិញទំនិញទាំងអស់ក្រោម$5គឺវា charge 10 សេនបើលើ$5វា charge 2% នៃតម្លៃឧទាហរណ៍យើងទិញអាវ៉ាន់មួយ100អញ្ចឹងវា charge 2% អញ្ចឹងវាតម្លៃសេវាវាគឺ$2ប៉ុន្តែគ្រាន់តែខ្ញុំទើសចិត្តមួយរឿងប្រើ PayGo Mastercard ហ្នឹងគឺដល់ពេលអាវ៉ាន់នៅពេលដែលគេឧទាហរណ៍ថាគេអត់សែនឲ្យយើងអញ្ចឹងយើងត្រូវបានលុយវិញប៉ុន្តែលុយហ្នឹងអត់ចូលក្នុង Mastercard អត់ចូលក្នុង PayGo Mastercard យើងទេតោះតែយើងហ្នឹងតាក់ទងទៅខាងក្រុមហ៊ុនហ្នឹង print screen រូប print screen អីបាន claim លុយមកវិញវាញ៉ៃអញ្ចឹងវាអត់ដូចយើងប្រើធនាគារទេធនាគារគឺវាសែនចូលក្នុង bank account យើងមកវាបាក់អញ្ចឹងណាអីវ៉ាន់ដែលយើងកំងនៅតាម online ឬក៏អីអញ្ចឹងវានឹងសែនចូលមកប្រៃសណីព្រោះអីវាត្រូវការយ៉ានិយាយទៅវាត្រូវការលិខិតត្រូវការអីអញ្ចឹងហើយគេវិកខ្ចប់មកគឺវាចូលក្នុងប្រៃសណីខ្ញុំធ្លាប់ order ម្ដងហើយគេយកមកឲ្យដល់ផ្ទះប៉ុន្តែក្រៅពីហ្នឹងគឺអត់ទេគឺឥឡូវខ្ញុំទៅយកនៅម្ដុំវត្តភ្នំប្រៃសណីធំនៅវត្តភ្នំប្រហែលជាអ្នកទាំងអស់គ្នាមួយចំនួនប្រហែលជាគាត់ស្គាល់មួយចំនួនទេប្រហែលជាអត់ទេគឺយើងត្រូវទៅយកហ្នឹងហើយកញ្ចប់ខ្ញុំអត់ធ្លាប់ order អាកញ្ចប់ធំទេខ្ញុំធ្លាប់តែ order កញ្ចប់ទូចប៉ិនបាតដៃអីចឹងណាព្រោះវ៉ាន់ខ្ញុំទិញតូចអញ្ចឹងទៅគឺតម្លៃវិកខ្ចប់វារបស់ប្រៃសណីគេគិត$2,500រៀលពេលយើងទៅយកគឺយើងឲ្យគេ$2,500អញ្ចឹងមានន័យថាយើងទិញអាវ៉ាន់គេដាក់តម្លៃលឿនហ្នឹងហើយដល់ពេលមកដល់ខ្មែរយើងត្រូវចំណាយ$2,500រៀលដើម្បីទៅយកអាវ៉ាន់ហ្នឹងទៀតអញ្ចឹងអ្នកនរគ្នាអាចបូកចូលទៅហើយគិតមើលទៅថាតើតម្លៃហ្នឹងវាថ្លៃជាងយើងទិញនៅស្រុកខ្មែរឬក៏ទិញនៅស្រុកគេព្រោះធម្មតាបើយើងទិញស្រុកគេយើងចង់បានថោកជាងស្រុកខ្មែរបើមិនអញ្ចឹងទេយើងទិញអារបស់គេមានក្នុងស្តុកហើយអញ្ចឹងអ្នកគ្នាអាចបូក$2,500រៀលហ្នឹងទៀតទៅហើយជាមួយតម្លៃអាវ៉ាន់ហើយមើលបើខុសត្រូវគ្នាអីយករបស់ស្រុកខ្មែរទៅព្រោះធម្មតាយើងទិញអនឡាញអញ្ចឹងយើងត្រូវចាំ2ទៅ3អាទិត្យពេលខ្លះមួយខែជាងអីចឹងអញ្ចឹងវាយូរអញ្ចឹងបើខុសត្រូវគ្នា1រៀល2រៀលអីស្រុកខ្មែរទៅស្រួលខាងមុខនេះគឺស្ពាននេះអីតែអ្វីសំខាន់ពេលយើងបើកផ្លូវភ្នំពេញគឺយើងមើលឆ្វេងស្ដាំមកមើលផ្លាកហាមបត់ឆ្វេងបត់ស្ដាំអញ្ចឹងកុំឲ្យបត់ទៅវាខុសនេះអត់មានទេអញ្ចឹងយើងអាចបត់ឆ្វេងបានអញ្ចឹងគឺយើងបត់ឆ្វេងទៅនេះគឺជាស្ពាននេះអីខាងមុខនេះគឺជាវត្តភ្នំអ្នកទាំងអស់គ្នាអាចឃើញបានហើយតោះជិះទៅទៀតមកដល់ផ្លូវនេះគឺយើងមានផ្លូវបត់ស្ដាំមួយក៏មានផ្លាកហាមបត់ស្ដាំដែរអញ្ចឹងគឺយើងបត់ទៅហើយទៅត្រង់ទៀតបាទយើងឆ្លងមកផ្លូវហ្នឹងអ្នកទាំងអស់គ្នាអាចឃើញបាននៅខាងឆ្វេងដៃគឺអគារមួយមានពណ៌លឿងនេះ
năng ấy cái gì bóc prey gì Campuchia vậy chẳng dừng ai cho tới thầm đá nhom cho mà plei chẳng cứ nhom ọt cho từ nhà thế nhom cho được plei tại đó bà gọi thà cái lại A few moments later ở lại cái vô ván ba đấy đây cái chiều ván đây cái nhà máu ta về dòng khăn thì ra video năng mỗi ngày đang cư ọp sầm ngạt và chẳng ngày nay cư này nhom năng ăn bọc và ọp sầm ngạt ơi nè từng cái này chẳng đang thật khăn đang viên này cái là tao anh đi tụng mà đông dân và he he. You're not perfect, sport. Let me save you the suspense. This girl you met, she isn't perfect either. Mê cho bà mày cướp cầm phlieng hỏi ban hiên tranh bị tè à lại mê tôi chẳng phlieng thiệt mà chứ về à nhầm phơ video hỏi dân máu nhầm phlieng ấy dương sủng rùa cái này pan năng tới giờ mày à so nè một cái chút lắm mà đi ô phlieng máu ơi họ lại chỗ rất là cá đi tịch lời GoPro nâng à lấy nơi chỗ phlieng này cái nông vót và mà tấu cái nấu đấy nè cho mau này hiện ngay chứ người ta đi mua nó coi giống vào phong gì rồi xây kia đấy của xa ấy nhưng mà chẳng thọ để cho mình lấy cốt và privacy nè lấy cái chỗ phlieng sân đang phải nà rèn thế chậm chút như tích tiết vậy đấy hey suốt dây được ở cái này lấy này cứ trong đây cọp bích cái này từ đáy được trong tay từ máu hay ngày này cứ trong miếng cái từ vô mình tên trong đang thua cả bộ cái nơi và ốp xong ngắt hay lấy cái style mình tên cái nhỉ tại sao tại khăn cốm này cứ chốt còn tay mình chỉ thuê đấy à vậy nên cái nón này cứ dùng khăn chiêng chẳng có mọi khát về lý do ta dương từ mưa thà khăn nón này miền này kia từng ở cái này bạn à chia sẻ đó bài chương bậc nhóm phố chẳng xem vô anh đi bậc nhóm thôi cả ăn bọt tem đó tìm khlo này nấu vào khăn nón này cứ dùng khăn mình tên này chẳng mưa thà con này miền này ắt chẳng không ăn muối và thà chẳng không ăn muối má thật nhóm chẳng khơi ok tan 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 à toàn hơi và chụp để giải đầy mới dân tăng thời tiết trên cái nón này cứ mà tăng tiết này toàn khơi đây mà tiết ok muối pi bay yeah chẳng cái nón này cứ xuất tài chia upacorn rồi bao GoPro từng ó đại miền tràn miền tén miền hai chia mà phay mục chiếng nông này nè cứ miền upacorn rồi bao GoPro từng ó hai chia mà phay mục chiếng chẳng cứ chà bị phía cày tới trong lần thua ca ăn bọt với muối ở nhà từng ó cái nía còn tay khi mình tình yêu tha phía cày đừng khơi đấy trong việc ai chia phía muối nơi khả năng chỉ nào phía cày nắng cứ trong lần thua ca yeah subscribe like share cứ trong lần thua ca ăn bọt vía mà đòn muối hơi nhung prap ông pi rồi bia prap bỏ vía video tại trong lần thua nó cứ mình mà chỉ video về thế vì chỉ video là cái nạ clay hơi clum chẳng này ở cái này stream luôn nó ca tu nè hơi trong trang phải tha content này trong lần thua này cứ chia content đại trong lần vô GoPro accessory chùm luôn mà rồi mà chùm luôn muối đập mà pay thế cứ mà rồi accessory xong mau bằng hai nhà thằng ở cái này chẳng nào cái lần score GoPro accessory chùm luôn mà rồi thâm mây đại phía trán rồi có muối chùm luôn nhà ở cái này đại bàn khơi đấy ở đằng thà ô nhưng anh vô với một price chùm muối thằng GoPro ban đây chẳng cứ trong lần vô video mode này khả năng video bẩn to mà tiệt chắc là cái số người ta rong chấm hồi trong lần chia dân phương mất ôi ca pra nơi upacorn ở nắng cứ viên miền côn bị giỏi đòn nhà ở cái này chẳng mà đòn tiệt không video bẩn to mà tiệt cứ nhóm nâng thua cá ăn bó hay nâng bằng riêng là ở cái niềm pi được bia pra vía hồi vậy đại dòng khán cứ miền mà rồi bậc phết còn tay viên mình chia scroll video thế vì ai chia
mùi pi chỉ lo này chẳng á đầm bay của mọi nhà ở cái này mưa tới việc thôi đây chẳng trong đồng chí dương vừa mất ao video bên đây tại cua chào rắm xem em ở cái này hồi video để bắt đầu chưa bây giờ đây là ở cái này cứ nơi tại mình to thôi chẳng hồi ní cái chia video đại miền bây giờ xem em ở cái này đây chẳng tại ở cái sờ bài cho tới nơi về để bán khơi là bỏ nơi khung đấy trong khơi nhờ cái này dương mua dùm luôn còn bàn comment xua trong thật tá bên na từ trong bài cái này lấy trong bài khai ấy chẳng là ở cái bàn khơi nhé thật khung nâng miền ở vậy chẳng complete rong trăm tam đan tu na tại ở cái này hai bữa trên này ở cái này toàn bạn cho subscribe mà lên channel của chúng thế complete cho subscribe mà lên channel của chúng phó đầm bay nhóm miền cầm làng chất nâng cao bật video bạn cho ao quân tràn mình tên hồi yeah ta mưa thực lệ lên tí tới bạn ô hơi trong bị plek vậy thay không bỏ máy đi miền hai chia tại mà pay và pay tế này accessoryរបស់ GoPro chẳng vì miền hai gì tung bay sắp tiết để cho mà toàn dọc một hay giờ mà pay mà bỏ năng ấy mà hấp mà thông mà cái năng ấy tụi mòn bay sắp tiết này ở đây cận mưa mà trả nữa này chẳng ở video này hai gì trời bẩn chóp nơi năm cày dạ content này mà rồiประเภท นี้ คือ អាច នឹង បញ្ចប់ នៅ ឆ្នាំ ក្រោយ អញ្ចឹង ឆ្នាំ នេះ ប្រហែល ជា បើក មិន អស់ ទេ មិន អាច unbox ទាំង អស់ បាន ទេ អញ្ចឹង គឺ ប្រហែល ជា ធ្លាយ ដល់ ឆ្នាំ ក្រោយ ទៀត បាទ អញ្ចឹង គឺ យូរ អ្នក គ្នា អាច relax ក្នុង ការ មើល វា បាន ហើយ សង្ឃឹម ថា វា នឹង ផ្ដល់ ប្រយោជន៍ ដល់ អ្នក ទាំង អស់ គ្នា ច្រើន ជា ពិសេស អ្នក ដែល ប្រើប្រាស់ GoPro គឺ អ្នក គ្នា អាច ដឹង អំពី របៀប ប្រើ របស់ ថ្មី ច្រើន ហើយ អាច ដឹង អំពី របៀប ថត វីដេអូ ថ្មី ដោយ យើង ប្រើ GoPro យ៉ា គឺ ល្អ មែនតើ ហើយ ឥឡូវ នេះ មេឃ វា បាន រាំង ភ្លៀង ហើយ ប៉ុន្តែ វា ដូច ជា រឿង នៅ ល្ងិត នៅ ឡើយ អញ្ចឹង អត់ ធានា ថា តើ នឹង មាន ភ្លៀង ទៀត អត់ ទេ ព្រោះ រដូវ នេះ គឺ រដូវ ធ្លាក់ ភ្លៀង ហើយ ទឹក ទន្លេ ក៏ ឡើង ដែរ អញ្ចឹង នៅ ក្នុង រយៈ ពេល 2 ខែ ទៅ មុខ ទៀត អ្នក ទាំង អស់ គ្នា នឹង ឃើញ ខ្ញុំ ចាប់ ផ្ដើម ស្ទូច ត្រី វិញ ទៀត ហើយ ក្នុង ខែ 8 អ្នក ដែល គាត់ សួរ ខ្ញុំ ថា ពេល ណា ខ្ញុំ ស្ទូច ត្រី វិញ គឺ នៅ ក្នុង ខែ 8 ខ្ញុំ នឹង ចាប់ ផ្ដើម ស្ទូច ត្រី វិញ ហើយ យ៉ា តែ 2 ខែ ទៀត ទេ មេតា រងចាំ តាម ដាន ទស្សនា ទាំង អស់ គ្នា ហើយ សង្ឃឹម ថា រដូវ កាល នេះ គឺ នឹង ទទួល បាន ត្រី ច្រើន ជាង រដូវ កាល មុន ពី ព្រោះ រដូវ កាល ទី 1 នៃ ការ ស្ទូច ត្រី បាទ season 1 គឺ ថា សៀង អត់ លហែ យូរ ស្ទូច បាន ត្រី ប្រហែល 5 ក្បាល 10 ក្បាល អញ្ចឹង ទៅ ប៉ុន្តែ លើស ពី ហ្នឹង គឺ ដូច ជា អត់ មាន ទេ ប៉ុន្តែ ក្រោម ហ្នឹង មាន បាទ មួយ ក្បាល អញ្ចឹង ទៅ ណា វា មិន ទៀង yeah អញ្ចឹង គឺ ថា សង្ឃឹម ថា រដូវ កាល ទី 2 នេះ គឺ នឹង ទទួល បាន ផល ច្រើន បាទ ន័យ ថា ផល នេសាទ យើង គឺ ច្រើន ប៉ុន្តែ គ្រាន់ សង្ឃឹម ទេ មិន ទាន់ ហ៊ាន សន្និដ្ឋាន ថា តើ នឹង បាន អត់ ទេ អញ្ចឹង កុំភ្លេច រងចាំ តាម ដាន ទស្សនា ទាំង អស់ គ្នា ហើយ សង្ឃឹម ថា គ្រួសារ មហាធីម សៀង ជាមួយ នឹង អ្នក ដែល គាំទ្រ វីដេអូ ស្ទូច ត្រី គាត់ នៅ តែ កំពុង តែ ទស្សនា នៅ វីដេអូ នឹង ដដែល ចាំ ន័យ ថា គាត់ គឺជា អ្នក គាំទ្រ ដ៏ មហា អស្ចារ្យ មែនតើ ហើយ បើ សិន ជា អ្នក ទាំង អស់ គ្នា គាំទ្រ វីដេអូ ខ្ញុំ ស្ទូច ត្រី comment ខាង ក្រោម ផង គឺ យើង នឹង ជួប គ្នា នៅ 2 ខែ ទៀត ហើយ ខ្ញុំ សូម អរគុណ ដល់ ទឹកចិត្ត អ្នក ទាំង អស់ គ្នា ដែល រងចាំ ទស្សនា រយៈ ពេល ជា ច្រើន ខែ មក ហើយ បាទ គឺ ថា មិន បោះ បង់ ទេ ទឹកចិត្ត បាទ ហើយ តែ ស្រឡាញ់ ការ នេសាទ អញ្ចឹង ខ្ញុំ នឹង មិន ធ្វើ អ្នក ទាំង អស់ គ្នា អស់ សង្ឃឹម ទេ ខ្ញុំ និយាយ ថា ខែ 8 គឺ ខ្ញុំ នឹង ចាប់ ផ្ដើម ថត ខែ 8 ហើយ ទោះ បី ឧបសគ្គ អី ក៏ ដោយ ហើយ អធិស្ឋាន ដែល ខាន ថត យូរ ប៉ុន្តែ សង្ឃឹម ថា ជំនាញ នៃ ការ ស្ទូច គឺ វា មិន បាត់ បង់ ទៅ ណា វា នៅ តែ នៅ ហ្នឹង ហើយ អរគុណ ច្រើន មែនតើ ដល់ គ្រួសារ មហាធីម សៀង ទាំង អស់ ហើយ ឥឡូវ ក៏ វា ដល់ 2 នាទី ដែល ខ្ញុំ ត្រូវ បញ្ចប់ នៅ អេពីសូត ហ្នឹង ដែរ អរគុណ ដល់ អ្នក ទស្សនា ទាំង អស់ ដែល តែង តែ ទស្សនា រៀង រាល់ អេពីសូត របស់ ខ្ញុំ មក ទល់ អេពីសូត ហ្នឹង ហើយ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា នៅ តែ បន្ត គាំទ្រ ឥឡូវ នេះ គឺ ខ្ញុំ អត់ មាន អ្វី ឲ្យ អ្នក ទាំង អស់ គ្នា ទេ ប៉ុន្តែ បើ ថ្ងៃ អនាគត ខ្ញុំ មាន សមត្ថភាព គឺ ខ្ញុំ នឹង មាន របស់ សម្រាប់ giveaway យ៉ា ឲ្យ អ្នក ទាំង អស់ គ្នា អញ្ចឹង ទៅ ប៉ុន្តែ ឥឡូវ ខ្ញុំ អត់ មាន សមត្ថភាព គ្រប់គ្រាន់ យ៉ា ឥឡូវ គឺ សំ ដើម្បី ខ្លួន ឯង សិន ប៉ុន្តែ នៅ ពេល ដែល ខ្ញុំ មាន គ្រប់ ហើយ គឺ ខ្ញុំ នឹង giveaway ដល់ អ្នក ទាំង អស់ គ្នា វិញ ដែល តែង តែ គាំទ្រ ខ្ញុំ ទោះ បី ជា វា មិន ច្រើន ប៉ុន្តែ វា បង្ហាញ ពី ទឹក ចិត្ត អញ្ចឹង អរគុណ មែនតើ សម្រាប់ ការ តាម ដាន ទស្សនា ហើយ ដោយ រាល់ ដង អញ្ចឹង កុំភ្លេច like share subscribe ទាំង នៅ លើ Facebook page ទាំង នៅ លើ YouTube channel របស់ ខ្ញុំ កុំភ្លេច ដាក់ see first នៅ លើ Facebook page កុំភ្លេច ចុច កណ្ដឹង នៅ លើ YouTube channel របស់ ខ្ញុំ ហើយ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា នឹង រងចាំ ទស្សនា នៅ អេពីសូត ក្រោយ ទៀត បាទ អញ្ចឹង អរគុណ ច្រើន មែនតើ យើង ទាំង អស់ គ្នា នឹង ជួប គ្នា នៅ អេពីសូត ក្រោយ បាទ so I will see you guys in my next episode bye bye អានេះ អី សើម អស់ ហើយ នេះ ឃើញ កាបូប អី ដាក់ ធរ លើ មួក អស់ ហើយ មិញ សើម សំណាង ល្អ អត់ យក laptop មក អី ដាក់ ទឹក ភ្នែក ទៀត ហើយ លោក មុន ខូច sound ខាត មួយ សាយ សំណាង ល្អ វា ស្ងួត ទៅ លែង អី វិញ ដល់ ក